Russia krong nung bangkat rong chak chomrang preng no prateh Kampuchea. Krom hon Russia mien bomnong vinniyog knong visay preng nung Usman, ruom tieng ka bangkat rong chak chomrang preng kan no knong prateh Kampuchea. Knong chomnuop rovieng lok soy saem, ruat montrey krosung rai nang thamapol, chi muoy lok Anatoly BOROVIK, ឯកអគ្គរដ្ឋទូតវិសាមញ្ញសហព័ន្ធរុស្ស៊ីភាគីទាំងពីរបានលើកពីគម្រោងកិច្ចសហប្រតិបត្តិការភូពោសាសនិងការអភិវឌ្ឍធនធានរ៉ែរវាងក្រសួងរ៉ែនិងធម្មពលកម្ពុជានិងក្រសួងធនធានធម្មជាតិនិងបរិស្ថានប្រទេសរុស្ស៊ីឯកអគ្គរដ្ឋទូតរុស្ស៊ីបានសម្ដែងការអបអរសាទរដែលកម្ពុជាទទួលបានដំណក់ប្រេងដំបូងក្នុងប្រវត្តិសាស្ត្រកាលពីចុងឆ្នាំ2020កន្លងទៅលោកបានបញ្ជាក់ពីគម្រោងកិច្ចសហប្រតិបត្តិការក្នុងការប្រើប្រាស់ធម្មពលបរិមាណណូសម្រាប់បម្រើឲ្យគោលបំណងសន្តិភាពលោកឯកអគ្គរដ្ឋទូតថ្លែងថាក្រុមហ៊ុនរុស្ស៊ីចង់បង្កើតគម្រោងវិនិយោគក្នុងវិស័យធម្មពលកកើតឡើងវិញរួមមានធម្មពលដើរដោយខ្យល់និងធម្មពលដើរដោយពន្លឺព្រះអាទិត្យនឹងការផ្ដល់អាហារូបករណ៍និងគម្រោងកសាងសមត្ថភាពសម្រាប់មន្ត្រីនិងសាសានុសិស្សកម្ពុជាក្នុងវិស័យធម្មពលប្រេងនិងឧស្ម័នក្នុងឱកាសនោះលោករដ្ឋមន្ត្រីសុយសែមបានស្វាគមន៍យ៉ាងកក់ក្ដៅនិងគាំទ្រដល់ការវិនិយោគរុស្ស៊ីមកកាន់ប្រទេសកម្ពុជាជាពិសេសឱកាសក្នុងការបង្កើតរោងចក្រចម្រាញ់ប្រេងកាតកាលពីឆ្នាំ2017ក្រុមហ៊ុនវិនិយោគក្នុងស្រុកគឺក្រុមហ៊ុន Cambodian Petrochemical Co Ltd និងក្រុមហ៊ុន CNPC Not Chia Refining and Chemical Engineering Co Ltd មកពីប្រទេសចិនបានវិនិយោគសាងសង់រោងចក្រចម្រាញ់ប្រេងកាតដំណាក់កាលទី1នៅខេត្តព្រះសីហនុដោយប្រើទុនវិនិយោគជាង620លានដុល្លារប៉ុន្តែមកដល់ពេលនេះដំណើរការសាងសង់រោងចក្រត្រូវបានផ្អាកដំណើរការបណ្ដោះអាសន្នដោយសារភាគីដៃគូវិនិយោគជួបបញ្ហាវិបត្តិហិរញ្ញវត្ថុ